Hello. ថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងគ្នាពីមុំត្រើនៅពេលយប់តើវាមានអីគេខ្លះចាំមើលទាំងអស់គ្នាបងមើលឃើញអីទេនេះចាំមើលតិចនោះអឺ generalធម្មតាត្រូវគេបើកលក់ហ្វុងឌឿជាកន្លែងរេស្តូរ៉ង់សម្រាប់គេញ៉ាំម្ហូបបែបស្វីសមានហ្វ្រូម៉ាជមានសាច់អីសាច់ងៀតអីប្រៃប្រៃអីចឹងប៉ុន្តែឡើយគេបិទអស់ហើយកន្លែងនេះហាងភីហ្សាក៏បាត់ដែរខំតឡើងមកយូររបៀបជាផ្ទះកញ្ចក់អីចឹងហ៎អានេះថតថ្ងៃមុនពេលថ្ងៃឥឡូវមកថតពេលយប់ម្ដងតើវាដាក់
្លើងមិនយ៉ាងណាតាអានេះដើមឈើគេភ្ជួរផ្កាយភ្ជួរអីចឹងពេលយប់ចឹងកាន់តែស្ងាត់មកតាមធម្មតាអ៊ូអមនុស្សច្រើនគេមានតបលក់អីអីនេះអត់សោះឆែកគូវែលងាត់សូនហើយវិញហ្នឹងយ៉ាពីរិចហើយយ៉ាហ្វៃនេះហ្វៃកន្លែងនេះឆក់ចូលសង់ត្រកំយ៉ាក់ស្យ៉ាមានហាងច្រើននៅក្នុងហ្នឹងមិននោះម៉ាក់ដូណាគេទទួលខ្ចប់ដែរគេអត់មានឲ្យអង្គុយទេចាប់តម្លៃឯងអានេះខ្ញុំនៅមកខាងទៀតនៅលើអញ្ចាមផ្លូវ
គេលក់ខ្ញុំសារីតាទីគាត់ចូលបាញ់ខ្ញុំបាត់ប្រសិនវិញក្រហើយអញ្ចឹងកន្លែងនេះហាងពីសាហើយនឹងឃើញសមុទ្រគេលក់អីញ៉ាំរបៀបអ ويس ទ័របកាអីចឹងមកអានេះស្តាផ្ទះកញ្ចក់គេសង់នៅលើចាំផ្លូវមែនទេសង់លើផ្លូវហ្មងគេសង្ឃឹមថានឹងបានបើកក៏មានអីសោះមើលខានេះម្ដងគឺស្អាតនេះThank you.
អញ្ចឹងខាងហ្នឹងខ្ញុំឈប់ធំហ្នឹង